្រសិនបើគ្មានបទល្មើសហាមហៅឬមួយហាមត្រួតពិនិត្យឡើយអង្គខ្ញុំមកនិយាយទៅវាឥឡូវខ្ញុំមកហើយមានអារម្មណ៍មួយថាអស់ហលេងមកអស់យើងមិនងាយឡើងវិញទេណាលីងមកងាយអើយតែពីមានទៅក្រោយស្ងាត់ទៅងាយឡើងទេដល់កូនជន់កូនទីរងហើយទៅបើទៅមានទៅក្រោយប្រហែលអីមិនទៅចាមកវិញពីទីឯងឡើងទៅមកវិញមកមិញយើងច្រឡំយើងតោះមកបានអត់បានឆ្លងកាមេរ៉ាមានតែទូសាប់ថតមានតែអីមេអូនយកបានប្រព័ន្ធទៅគុំគេឯតាឡានអីអត់ដកអីទេពូអត់ដកអីទេពូអត់ដកអីទេខ្ញុំភ្លេចបាត់ឡើងវិញអីមិនដឹងថាឯណាវិញពេលកាមេរ៉ាមានតែមួយមានថតទុកហ្នឹងមានកាមេរ៉ាមានអីឯកសារមានគ្រប់គ្រាន់ភាកមានគ្រប់គ្រាន់តែមានខុសអីណាមើលវិញមើលខ្ញុំថតកាមេរ៉ាទុកដែរនេះព្រោះចាប់ខ្ញុំពីរដងរមុនចឹងដែររមុនអត់មានអីលីសគាត់ចាប់ចឹងដែរពាក់មីក៏មានដែរពាក់មីក៏មានដែរតែតាមគោលការណ៍ដល់ត្រូវឆែកចឹងព្រោះតែខនឆែកទៅពូក៏អត់ទេល្មើសល្មើសស្មាត់ចរាចរណ៍បានឆែកពូតោះល្មើសស្មាត់ចរាចរណ៍បានគេឆែកយើងស្តុកអីមែនអានឹងក្លបបានខ្ញុំវិញវាខ្លិចក្លបអីបានខ្ញុំចាក់បាញ់ខ្ញុំចាក់ពួកខ្ញុំពីរដងហើយខ្ញុំថតទុកខ្ញុំព្រៀមទុកហើយខ្ញុំដឹង